ធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាអះអាងថាទំនាក់ទំនងការទូតនិងកិច្ចសហប្រតិបត្តិការរបស់លោកជាមួយនឹងរដ្ឋបរទេសគឺដើម្បីឧត្តមប្រយោជន៍រួមរបស់ជាតិនិងពលរដ្ឋខ្មែរគណៈមន្ត្រីជាន់ខ្ពស់នៃព្រឹទ្ធសភាសហរដ្ឋអាមេរិកសម្ដែងនៅកង្វល់អំពីស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យកម្ពុជាបច្ចុប្បន្ននេះមេដឹកនាំបកប្រឆាំងដែលកំពុងរងការធ្វើទុកបុកម្នេញពីសំណាក់គណៈបកកណ្ដាលអំណាចលោកកឹមសុខាបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី23ខែមេសានេះថាមន្ត្រីជាន់ខ្ពស់នៃព្រឹទ្ធសភាសហរដ្ឋអាមេរិកលោក Paul Grove បានមកជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយលោកដល់គេហដ្ឋានរបស់លោកដោយផ្ទាល់ក្នុងទីក្រុងភ្នំពេញស្របពេលដែលមន្ត្រីជាន់ខ្ពស់របស់អាមេរិករូបនេះមកបំពេញបេសកកម្មនៅកម្ពុជានៅពេលនោះលោកកឹមសុខាអះអាងថាក្នុងជំនួបនេះលោក Paul Grove បានពិភាក្សាជាមួយនឹងលោកលើបញ្ហាជាច្រើនដូចជាបញ្ហាទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកទាំងពេលកន្លងមកបច្ចុប្បន្ននិងទៅថ្ងៃអនាគតក៏ដូចជាបញ្ហាតំបន់និងក្នុងពិភពលោកផងដែរលោកកឹមសុខាបញ្ជាក់ថាមន្ត្រីជាន់ខ្ពស់នៃព្រឹទ្ធសភាសហរដ្ឋអាមេរិករូបនេះបានសម្ដែងនៅក្តីកង្វល់អំពីស្ថានភាពសិទ្ធិមនុស្សប្រជាធិបតេយ្យនៅកម្ពុជាក្នុងពេលបច្ចុប្បន្ននេះយ៉ាងខ្លាំងក្នុងនោះលោក Paul Grove បានលើកឡើងអំពីដំណើរការនៃសវនកម្មរបស់លោករបស់លោកនៅក្នុងតុលាការកម្ពុជាដែលចោទប្រកាន់ទៅលើរូបលោកពីបទឃុបឃិតជាមួយនឹងអង្គការនានានិងរដ្ឋបរទេសដែលក្នុងនោះក៏មានសហរដ្ឋអាមេរិកផងដែរដែលត្រូវបានរាប់បញ្ចូលទៅក្នុងការចោទប្រកាន់នេះកាលពីថ្ងៃទី23ខែមេសាឆ្នាំ2022មេដឹកនាំបកប្រឆាំងលោកកឹមសុខាបានជួបពិភាក្សាជាមួយនឹងមន្ត្រីជាន់ខ្ពស់នៃព្រឹទ្ធសភាសហរដ្ឋអាមេរិកលោក Paul Grove ដែលជាមន្ត្រីជំនាញរបស់គណៈកម្មាធិការត្រួតពិនិត្យ Appropriation Committee នៃព្រឹទ្ធសភាសហរដ្ឋអាមេរិកដ៏មានឥទ្ធិពលនៅក្នុងកិច្ចការគ្រប់គ្រងធនធានថវិកាក៏ដូចជាជំនួយរបស់សហរដ្ឋអាមេរិកដែលបានចាប់អារម្មណ៍ខ្លាំងអំពីដំណើរការប្រជាធិបតេយ្យនៅកម្ពុជាសប្តាហ៍នេះប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីដើមខែកញ្ញាឆ្នាំ2017ពីបទឃុបឃិតជាមួយនឹងរដ្ឋបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាតាមបញ្ជារបស់មេដឹកនាំបក្សកណ្ដាលអំណាចលោកហ៊ុនសែនក្នុងនោះសហរដ្ឋអាមេរិកក៏ជាឈ្មោះជាប្រទេសដែលបានឃុបឃិតជាមួយនឹងមេដឹកនាំបក្សប្រឆាំងលោកកឹមសុខាផងដែរទោះជាប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាត្រូវបានរដ្ឋាភិបាលកម្ពុជារឹតបន្តឹងសិទ្ធិសេរីភាពក្រោមបទចោទប្រកាន់យ៉ាងធ្ងន់ធ្ងរក៏ដោយក៏បណ្ដាប្រទេសជាមិត្តរបស់កម្ពុជាបានបន្តបណ្ដាក់គ្នាមកជួបលោកជាហោហែជាក់ស្ដែងសកម្មភាពការទូតរបស់មេដឹកនាំបកប្រឆាំងលោកកឹមសុខានៅដើមឆ្នាំ2022នេះបានធ្វើឡើង10លើកមកហើយក្នុងនោះក៏មានទាំងការអញ្ជើញឲ្យលោកទៅធ្វើជាវាគ្មិនក្នុងវេទិកាគោលនយោបាយពិភពលោកនៅប្រទេសអាល្លឺម៉ង់ថែមទៀតផងទោះជាយ៉ាងណាក៏ដោយរហូតមកទល់នឹងពេលនេះតុលាការកម្ពុជាបានអូសបន្លាយសវនកម្មរបស់លោកចំនួន37លើកហើយប៉ុន្តែតុលាការនៅតែមិនអាចកាត់ទោសមេដឹកនាំបកប្រឆាំងរូបនេះពីបទល្មើសណាមួយនៅឡើយទេខណៈលោកហ៊ុនសែនអះអាងថាករណីរបស់លោកកឹមសុខាអាចនឹងត្រូវពន្យារពេលរហូតដល់ឆ្នាំ2024បន្ទាប់ពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2023រួច